ៀនខ្មែររងឡើងវិញអង្គតមនិញសើមកខ្មែរជួបជុំអូនឡលែងឃ្លានឃ្លាតៀនទៀតណាយជីវិតបានស្មានស្មានឡើយក្នុងចិត្តតាមនុស្សសំទាំងភាពត្រួតជ្រៀតមកដល់ជនខ្មែរចាស់ចាជាប្រវត្តិសាស្ត្រចាំច្បាំងក្នុងអាត្មាអនុមសាវរីថ្ងៃ7មករាពួងអាប់ប្រៃអើអ្នកមានគុណថ្លៃមានន័យសពរាំជាតិខ្មែរyou
ได้